រស្មីបុផាសាមគ្គីមកពីមាត់មាត់ដប់លើខ្សែទឹកខាងក្នុងខ្វះជាមួយរកាអាវិជ័យចេស្តាមកពីវត្តរកាអាខ្សែទឹកខាងក្រៅ